បាទជំរាបសួរបងប្អូនបាទនេះកងោកគូស្នែមកគូឆ្លាក់ចិត្តរួចហើយបាទប្រភេទឈើធ្នង់ជាប់ថ្មពិសេសមែនតើបាទនេះជាប់ថ្មធម្មជាតិត្រជាក់ត្រជុំបាទថ្មជាប់ដល់13ដុំបាទនេះថ្មបៀមជាប់ក្នុងឈើតែម្ដងប្រភេទឈើប្រណិតធ្នង់បាទឆ្លាក់កងោកមកគូទឹកដៃលំអិតមែនតើទឹកដៃមេជាងផ្ទាល់តែម្ដងបាទនេះឆ្លាក់សូម្បីកតុយឆ្លាក់ផុសកតុយបាសស្អាតមែនតើបាទធានាទឹកដៃលំអិតបាទសម្រាប់មួយនេះកម្ពស់បាន77មកកាត់95បាទអត់តទេណាឈើធ្នង់មួយសាច់តែម្ដងកាយ៉ាវស្អាតទៀតបាទអត់ទាន់បាញ់ថ្នាំទេឆ្លាក់ចិត្តរួចហើយនេះផ្កាស្អាតមែនតើបាទកងោកមកគូឈើធ្នង់ធម្មជាតិបាទនេះកតុយកងោកមួយទៀតឆ្លាក់កតុយបាសផុសបាទសុំបីតែចែកងោកខាងលើនេះក៏អត់តដែរណាអត់តនេះឈើវាមិនសាច់ជាមួយវាហ្នឹងបាទហើយកកងោកនេះយើងអត់តន់ធ្វើហើយទេនៅធ្វើរោមកន្លែងកនេះទៀតបាទតានេះទឹកដៃស្អាតជូនបាទនេះថ្មបងប្អូនដាក់តាំងគឺត្រជាក់ត្រជុំតែម្ដងនេះសាប់ផ្កាបាទថ្មនេះថ្មជាប់ដល់ក្រោមធំមកថ្មបាទនេះថ្មមិនបាទប្រភេទឈើធ្នង់ធម្មជាតិមួយសាច់ឆ្លាក់កងោកមកគូបាទឈើធ្នង់ជាប់ថ្មពិសេសមែនតើបាទកម្ពស់បាន77មកកាត់95បាទຂະຫນាតកម្ពស់77មកកាត់95ឆ្លាក់លំអិតជុំវិញតែម្ដងបាទឆ្លាក់ជុំវិញតែម្ដងអរគុណបងប្អូនបាទ